រឿងបុរសជីកក្តាមនិទានមួយថាមានបុរសប្តីប្រពន្ធមានកូនប្រុសមួយកូននោះអាយុបាន12ឆ្នាំមាតាស្លាប់ទៅនៅតែឪពុកពោះម៉ាយឪពុកក៏ធ្វើរបរលក់ដូរតែពីរនាក់នឹងកូនលក់មិនដាច់រឹតតែក្រទៅក្រទៅក្រោយមកឪពុកអនិច្ចកម្មទៅទៀតនៅតែកូនម្នាក់ឯងរក្សាផ្ទះសំបែងឪពុកស្លាប់ទៅបាន5ថ្ងៃក៏មកពន្យល់សពថាកូនឯងក្រលំបាកណាស់យើងជាឪពុកគ្មានរបស់អ្វីនឹងឲ្យទេដូច្នេះឲ្យកូនទៅជីកក្តាមនៅក្រោយខ្ទមអ្នកតានាទិសឥសានផ្ទះយើងជោគទៅលក់ចិញ្ចឹមជីវិតរៀងរាល់ថ្ងៃចុះវេលាព្រឹកថ្ងៃរះឡើងកាលណាឲ្យកូនទៅជីកយករាល់ថ្ងៃកំខានលុះលឺច្បាស់កូននោះភ្ញាក់ឡើងចាំជាក់នៅនិមិត្តសពគ្រប់ក៏ចាប់ជោគចបដើរតម្រង់ទៅខ្ទមអ្នកតាជីកទៅឃើញក្តាមមួយប្រកបមែនរួចយកក្តាមនោះទៅលក់ឲ្យអ្នកផ្សារអ្នកផ្សារក៏ទិញយកបុរសនោះបានប្រាក់ហើយត្រឡប់មកវិញថ្ងៃក្រោយវេលាព្រឹកបុរសទៅជីកក្តាមនៅកន្លែងដដែលនោះបានក្តាមមួយយកទៅលក់ឲ្យអ្នកផ្សារគេក៏ទិញយកទៅទៀតបុរសនោះត្រឡប់មកផ្ទះវិញនៅទីនោះមានមហាសេដ្ឋីម្នាក់មានកូនស្រីក្រមុំច្រើនកូនស្រីបងបងទាំងប៉ុន្មានមហាសេដ្ឋីរៀបឲ្យមានប្តីអស់នៅតែកូនស្រីពៅម្នាក់ឈ្មោះនាងពៅប្រកែកមិនព្រមយកប្តីសំបីមហាសេដ្ឋីជាឪពុកម្ដាយបង្ខំឲ្យមានប្តីម្ដេចម្ដាក៏នាងមិនព្រមរីឯបុរសនោះលុះថ្ងៃក្រោយទៅជីកក្តាមនៅទីកន្លែងដដែលបានមួយទៀតហើយកាន់យកទៅលក់នាងពៅកូនក្រមុំមហាសេដ្ឋីមិនឃើញក៏ហៅមកសួរថាអ្នកកំឡោះយួរក្តាមទៅណាបុរសនោះជម្រាបថាខ្ញុំយកទៅលក់នាងពៅក៏ទិញយកហើយនាងប្រាប់ថាពីថ្ងៃនេះទៅបើអ្នកបានក្តាមកុំលក់ឲ្យអ្នកណាត្រូវអ្នកយកមកលក់ឲ្យខ្ញុំរាល់ថ្ងៃកុំខានដែលទៅជាយ៉ាងនេះដោយនាងនោះមានចិត្តប្រតិព័ទ្ធនឹងបុរសនោះណាស់តែអ្នកនោះមិនដឹងខ្លួនទេបុរសនោះបានប្រាក់ហើយត្រឡប់មកផ្ទះវិញថ្ងៃក្រោយបុរសនោះទៅជីកក្តាមនៅកន្លែងដដែលបានទៀតរួចយកមកលក់ឲ្យតែនាងពៅនោះរាល់ថ្ងៃនាងពៅក៏ចេះតែទទួលទិញយកក្តាមមិនដែលខានហើយមានចិត្តរត់តែស្រឡាញ់បុរសនោះខ្លាំងឡើងក៏ធ្វើឫកពីកិរិយាឲ្យបុរសនោះដឹងបុរសនោះដឹងជាក់ថានាងនោះស្រឡាញ់ខ្លួនប្រកបតែឲ្យពិចារណាថាសពថ្ងៃនេះខ្លួនជាអ្នកក្រីក្រលំបាកណាស់ហើយកំព្រាផងក៏មិនហ៊ាននិយាយថាម្ដេចឡើយចំណែកបងស្រីប៉ុន្មានអ្នកបានឃើញនាងពៅជាប្អូនធ្វើឫកពីកិរិយាស្រឡាញ់បុរសលក់ក្តាមនោះពុនពេកក៏នាំគ្នាទៅជម្រាបមហាសេដ្ឋីជាមាតាបិតានាងពៅជាប្អូនធ្វើរឹកពីស្រឡាញ់បុរសជីកក្តាមនោះក្រៃពេកបុរសនោះបានក្តាមយកមកលក់ឲ្យតែនាងពៅឯនាងពៅចេះតែទទួលទិញរាល់តែថ្ងៃរួចធ្វើរឹកពីស្រឡាញ់បុរសនោះណាស់ទោះបីខ្ញុំទាំងអស់គ្នានិយាយទូមានដូចម្ដេចក៏មិនស្ដាប់មិនតាមរឹកតែធ្វើខ្លាំងសិទ្ធិជាមេដាបិតាលឺដូច្នោះខឹងច្រឡោតហើយហៅនាងពៅមកជេរបន្ទោសថ្មេះតេះដៀលថាហងនេះជាមនុស្សរឹងត្អឹងត្អឹងនឹងចិត្តមេដាបិតាអញឲ្យមានប្តីទៅមនុស្សមានទ្រព្យសម្បត្តិហងឯងប្រកែកមិនប្រោកយកឥឡូវហងស្រឡាញ់អាមនុស្សកំសត់លក់តែក្តាមវិញហងឯងនេះអាក្រក់ណាស់ចុះចេញពីផ្ទះអញឲ្យឆាប់ទៅយកអាកំសត់លក់ក្តាមមកចុះចាប់ពីថ្ងៃនេះទៅហងឯងកុំមកឡើងផ្ទះអញសំបីតែក្នុងភូមិក៏មិនបានអញកាត់កាលចោលហើយចំណែកមាតាបិតាកាត់ចិត្តមិនដាច់ពីកូនពៅក៏លោភវិចរបស់ស្រាស្រាលដែលមានតម្លៃឲ្យនាងពៅជាកូននាងពៅក៏សំពះលាមាតាបិតាយកបង្វិចតែមាតាឲ្យនោះចុះចេញពីផ្ទះសំដៅទៅផ្ទះបុរសនោះក្តាមនិយាយពីរឿងដែលបិតាខឹងមិនដេញសពគ្រប់ប្រាប់បុរសនោះប្រុសនោះបានស្ដាប់ហើយឆ្លើយតបថាសពថ្ងៃខ្លួនខ្ញុំនេះក្រីក្រជាទីបំផុតហើយកំព្រាតែម្នាក់ឯងផងនាងត្រឡប់ទៅវិញចុះខ្ញុំមិនហ៊ានទទួលយកនាងទេខ្ញុំខ្លាចមហាសេដ្ឋីជាបិតានាងចាប់ទុកយកខ្ញុំទៅសម្លាប់នាងពៅតបថាខ្ញុំមិនទៅវិញទេសួរស្លាប់នឹងអ្នកហើយប្រុសនោះសួរថាបើដូច្នេះយើងគិតដូចម្ដេចនាងពៅឆ្លើយថាបើអ្នកគិតឃើញយ៉ាងណា
ខ្ញុំទទួលធ្វើតាមយ៉ាងនោះទាំងអស់បរោះនោះនាំនាងពៅចេញចោលផ្ទះទៅនៅស្រុកក្រៅហើយធ្វើផ្ទះមួយខ្នងសម្រាប់លុះផ្លឹកឡើងយកក្ដាមនៅទីដដែលយកទៅលក់ដូចថ្ងៃមុនទៀតបានប្រាក់ហើយទិញវត្ថុផ្សេងផ្សេងផ្ញើប្រពន្ធហើយប្រព្រឹត្តយ៉ាងនេះជាច្រើនថ្ងៃហេតុតែជាស្រីគ្រប់លក្ខនាងពៅនោះក៏ប្រណិប័តប្តីមិនឲ្យទាស់ចិត្តវេលាយប់ចូលដំណេកនាងពៅនិយាយនឹងប្តីថាខ្ញុំសូមចិត្តប្តីតាំងពីថ្ងៃនេះតទៅសូមអ្នកកុំទៅជីកក្ដាមទៀតឡើយព្រោះប្រកាសយើងមានច្រើនហើយបើអ្នកចង់ទិញរបស់អ្វីអ្វីក៏ទិញតាមចិត្តអ្នកចង់ប្តីមិនព្រមតាមលុះព្រឹកឡើងប្តីកាន់ចបទៅជីកក្ដាមទៀតប្រពន្ធឃើញដូច្នោះក៏លបដើរតាមទៅមើលដល់ទីកន្លែងឲ្យឃើញច្បាស់មិនឲ្យដឹងលុះឃើញច្បាស់ហើយក៏ត្រឡប់មកផ្ទះវិញចំណែកប្តីជីកបានក្ដាមហើយយកទៅលក់រួចទិញម្ហូបចំណីផ្ញើប្រពន្ធថ្ងៃក្រោយប្តីទៅកាប់អុសក្នុងព្រៃឆ្ងាយនាងពៅបានឃើញប្តីទៅរកអុសក៏កាន់ចបទៅជីករំលើងនៅទីកន្លែងដែលប្តីជីកក្ដាមអុសរួចត្រឡប់មកផ្ទះដាំបាយធ្វើម្ហូបចំណីទុកឲ្យប្តីបរិភោគថ្ងៃល្ងាចត្រជាក់ប្តីមកពីព្រៃក៏បរិភោគបាយជាមួយគ្នាលុះព្រឹកឡើងប្តីកាន់ចបទៅជីកក្ដាមទៀតឃើញទីកន្លែងដីនោះធ្លុះធ្លាយរលេងរលុះខ្ចាត់ខ្ចាយអស់ហើយបានឃើញសំបកក្ដាមមួយធំបែកស្ងួតស្អាតដូចជាហាលថ្ងៃយូរហើយអ្នកនោះក៏កាន់សំបកក្ដាមយកមកទុកក្រោមផ្ទះមិនបានប្រាប់ភរិយាឲ្យដឹងទេភរិយាក៏សួរប្តីថាដូចម្ដេចឡើយដល់វេលាយប់ចូលដំណេកនាងពៅកាន់ប្រាក់របស់ពីដៃជ្រុះមួយណែនទៅក្រោមផ្ទះធ្លាក់ទៅលើសំបកក្ដាមនោះនាងមិនហ៊ានប្រាប់ឲ្យប្តីដឹងដោយគិតថាចាំព្រឹកលឺច្បាស់ឡើងសឹមចុះទៅយកប្រាក់មកទុកវិញលុះព្រឹកឡើងនាងចុះពីផ្ទះទៅយកប្រាក់មួយណែនដែលធ្លាក់នោះត្រាប់តែឃើញប្រាក់ណែនពេញសំបកក្ដាមនាងអរណាស់យកបកឲ្យប្តីប្តីសួរថានាងបានប្រាក់ពីណាច្រើនម្ល៉េះនាងពៅជម្រាបថាកាលពីយប់មិញខ្ញុំកាន់ប្រាក់ដើម្បីយកទៅទុកខាងក្នុងក៏របូតមួយណែនពីដៃធ្លាក់ទៅក្រោមផ្ទះខ្ញុំពុំបានចុះទៅយកពីព្រោះគិតឃើញថាផ្ទះនៅឆ្ងាយពីគេគ្មាននរណាដឹងឬឃើញចាំព្រឹកព្រឺច្បាស់សឹមចុះទៅយកមកទុកខ្ញុំចុះទៅយកស្រាប់តែឃើញប្រាក់ណែនពេញសំបកក្ដាមខ្ញុំក៏យកមកជូនអ្នកប្តីមានអំណរពន់ប្រមាណហើយនិយាយប្រាប់ប្រពន្ធថាពីថ្ងៃនេះតទៅបងឈប់ជីកក្ដាមហើយប្រពន្ធអរណាស់រាល់តែវេលាយប់អ្នកទាំងពីរអ្នកប្រពន្ធនាំគ្នាទម្លាក់ប្រាក់ទៅចំសំបកក្ដាមធំព្រឹកឡើងចុះទៅមើលឃើញប្រាក់ពេញសំបកក្ដាមនោះក៏យកមកទុករៀងរាល់ថ្ងៃទើបទម្លាក់ប្រាក់រៀលព្រឹកឡើងឃើញប្រាក់រៀលទម្លាក់ប្រាក់ណែនព្រឹកឡើងឃើញប្រាក់ណែនទម្លាក់គ្រឿងមាសពេជ្រព្រឹកឡើងឃើញគ្រឿងមាសពេជ្រពេញសំបកក្ដាមអ្នកទាំងពីរប្រព្រឹត្តយ៉ាងនេះចំនួន1ឆ្នាំមានមាសប្រាក់និងគ្រឿងប្រដាប់ប្រើប្រាស់ច្រើនណាស់រាប់មិនអស់ទើបប្រឹក្សាគ្នាថាយើងមានមាសប្រាក់និងគ្រឿងប្រដាប់ច្រើនម្ល៉េះតើយើងបានអ្វីនឹងទុករបស់ទាំងនេះលុះគិតឃើញក៏នាំគ្នាយកប្រាក់និងគ្រឿងមាសពេជ្រទាំងអស់ទៅជីកកប់ទុកច្រើនអំលើក្រោយពីនោះមកទាំងពីរអ្នកប្រែប្រពន្ធនាំគ្នាទៅសួរមហាសេដ្ឋីជាមាតាបិតាទៅដល់បងស្រីទាំងអស់បានឃើញជេរថាមីចោចង្រៃឯងនាំប្តីកំសត់លក់តែក្ដាមមករកអ្វីផងឯងបានលឺឬទេលោកឪពុកបណ្ដេញកាត់កាលចោលហើយចំបីតែក្នុងភូមិក៏លោកហាមិនឲ្យចូលដែរមេចង្រៃឯងចេញពីភូមិឲ្យឆាប់នាងពៅឆ្លើយថាបងទាំងអស់កុំមើលងាយខ្ញុំខ្ញុំមកនេះដើម្បីសួរមាតាបិតាព្រោះលោកមានគុណលើខ្ញុំខ្ញុំមិនមកសុំទ្រព្យសម្បត្តិលោកទេសម្បត្តិបងឯងទាំងអស់ក៏ខ្ញុំមិនសុំដែរខ្ញុំមើលទៅទ្រព្យសម្បត្តិបងទាំងអស់មានប៉ុណ្ណេះខ្ញុំមិនកោតមិនព្រឺឡើយសំបីតែរោងជាងខ្ញុំក៏មិនព្រឺផងបងទាំងអស់ខឹងណាស់ជេរប្រតិកថាហោកឯងនេះអួតណាស់អញមិនជឿទេនាងពៅថាបើមិនជឿភ្នាល់គ្នាចុះបងទាំងនោះថាភ្នាល់ដូចម្តេចនាងពៅថាឲ្យបងទាំងអស់រាប់ប្រាក់ខ្ញុំមើលឲ្យអស់ក្នុងមួយថ្ងៃបើរាប់អស់ខ្ញុំចែកឲ្យរាល់គ្នាបើរាប់មិនអស់ខ្ញុំមិនឲ្យទេតែខ្ញុំយល់ថាកុំថាឡើយរាប់មួយថ្ងៃទោះជារាប់2ថ្ងៃឬ3ថ្ងៃ
có mình ọt đài. Bọn tiếng nước chơi thả, anh prom tổ rộp tế hòn ánh công của họ, anh vì hòn ánh sạp. Nhưng bơ prap thả, tam chật, bọn bọn nóm khía tổ rộp prap nịp vợ. Rộp tăng bị bất tổ lưng nghị có mình ọt, nóm khía tổ rộp mộc tế huynh, chùm riêng sẽ thấy chi mê đà bày đà thả. Nhưng bơ chụp ôn vì ụt thả khuôn viên mình prap trả án khi ông tầng ọt khía, mình chứa hai vì thả ba mình chứa, ôi tổ mơ lại bà tiền vì chốc. Khi nhóm tương ốc nha có tầm mở, khơi vì miền bạc chân mềm, có phần nôn lưng vì tha bởi khi nhóm tương ốc nha có bạc vì ốc nông mịt ngay, vì nâng ôi khi nhóm dốt chạy khi nhóm chọc, bởi rộp mình ốc vì mình ốc tê. Tuốc khi nhóm tương ốc nha chạp rộp tăng vì bất tò lưng nha, có mình ốc bạc vì, bán chi trở lọc mọc chùm riêng, mì đà bày đà xuống chùm riêng. Mà hát sẽ thấy bán sạp có chấp, Krom ka oi tù mưu, prak niên pơ oi chết chú bạc. Miên pơ có nôm tù mưu cực cân lãnh. Krom ka tình lúc bán khơi prak niên pơ miên chán prak gọt bến. Có trở lọc mọc chùm riêp mà hát sẽ thấy tam bầm nào sọc cực. Mà hát sẽ thấy bán chết miên chết trình oi ná. Có chặt bầm rá oi tèo hào niên pơ, nâng côn bà xa mọc bạp thả. Côn ánh mọc nơi chìm vui nâng mì đạo về đào bên chó. Tớp mà hát sẽ thấy cũng có cọng cá ở kênh rồi tế cực bây cô chỉ chán tự đập trên chún bạc nâng trọp sống mặt nâng phở dốt mọc tình ọt đạn lơ tế phía bình nguồn vệnh. Mà hát sẽ thấy khơi nhìn bạc nâng phở chán mến miên ông nó bồn bồn mán có sao sao thả côn ảnh ní bình chì miên bồn ông nát to tớ côn từng tí nâng bàn thơ chia sẽ thấy đồng nó vốn bồn khán ai cá đã bị đá khăn bằng nâng côn nút nẹ công bồn cán khăn nâng bị đá nâng phở nâng phở đấy có nơi tiết cho mùi mì đạ bày đá đổi đàm vĩnh. Chùm nách bóng, sẽ tăng phần mán có cót, khách nhìn phở nâng phố ôn khách mực nặng. Lúc mà hà sẽ thấy chi bày đá từ tuốt mô ra nạp hiệp, từ về liền á, và đấy lúc nâng nâng phở. Chỉ phép rì dìa, có bàn láng thua chi sẽ thấy chùm nuốt bày đá tỏ tờ. Chờ bốc, công đặng cụt phòng cười.